ូមអរគុណទៅឪពុកម្ដាយរបស់ខ្ញុំដែលបានបងកញ្ញាសុភាពអាចជួយរៀបរាប់បានទេតើតោងនឹងថ្ងៃដំបូងនៃការប្រឡងត្រឹកនេះមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍ថារំភើបសប្បាយចិត្តព្រោះអីវាចេញសំណួរមកសិតតាបានមើលទាំងអស់ហើយយើងអាចធ្វើបានគ្រប់សំណួរអញ្ចឹងសម្រាប់លងិចនេះក៏ដូចជាស្អែកបន្ថែមទៀតតើកញ្ញាសុភាពរំពឹងយ៉ាងណាដែរចំពោះការប្រឡងរំពឹងថាខ្ញុំអាចធ្វើបានព្រោះអីខ្ញុំបានប្រឹងប្រែងអស់រយៈពេល12ឆ្នាំហ្នឹងដើម្បីទៅបានលទ្ធផលយកទៅឲ្យឪពុកម្ដាយរបស់ខ្ញុំអញ្ចឹងក្តីរំពឹងតាំងដែលយើងបានត្រៀមខ្លួនហើយជាស្រេចហ្នឹងយើងរំពឹងថាយើងនឹងបានទៅទេសអីដែរ B ទៅ B ចាអញ្ចឹងលើកឡើងមិញថានឹងខំកិត្តខំ12ឆ្នាំហ្នឹងគឺនឹងយកលទ្ធផលល្អជាងឪពុកម្ដាយតើហេតុអីបានយើងមានបំណងថាអញ្ចឹងទី1គឺដើម្បីលើកដំកើងគេឈ្មោះគ្រូសាហើយទី2ហ្នឹងងាយស្រួលយើងដាក់ហារូបកោតរៀននៅសាលាផ្សេងៗដែលយើងចង់រៀនសម្រាប់សុភាពតើតាមានអីជាការលើកផ្លៃអនាគតដល់ប្រជាជនការជំរុញយើងខំប្រឹងប្រែងឲ្យការលើកទឹកចិត្តយើងផ្សេងៗណាតើយើងមានអីជាផ្លៃអនាគតដល់ប្រជាជននេះជាដំបូងខ្ញុំសូមអរគុណទៅឪពុកម្ដាយរបស់ខ្ញុំដែលបានបងដល់អ្នកទាំងអស់អ្នកមានគុណរបស់ខ្ញុំទាំងពីរដែលបានខិតខំប្រឹងប្រែងរកថវិកាដើម្បីផ្គត់ផ្គង់ដើម្បីឲ្យខ្ញុំរៀនតាំងពីថ្នាក់មត្តេយ្យរហូតដល់ទី12ហើយនឹងខ្ញុំនឹងបញ្ញាចិត្តថាខាងនេះយកលទ្ធផលល្អនេះទៅជូនពួកគាត់អរគុណ